1 round 1។ បាទគូជំរុះបាទគូទី2ទឹកទី1គុណខ្មែរប៉ះអ៊ីរ៉ង់57គីឡូក្រាមអ្នកឈ្នះឡើងប៉ះប៉ែនកអាទិត្យវគ្គផ្ដាច់ព្រាត់បាទបង្គោលក្រហមទីរះបង្គោលខៀវអាលីបាទអាលីកម្ពស់ក្លៀងខ្ពស់ជាងទីរះបន្តិចបាទតែបទពិសោធន៍ទីរះក្រាស់ជាងបាទធាក់មួយរបស់អាលីបាទកណ្ដប់ដៃស្ដាំរបស់ទីរះឆ្វេងស្ដាំរបស់ទីរះបន្ថែមអាលីធាក់មួយមួយបាទចូលចាប់គ្រាកជង្គង់របស់អាលីបង្គោលខៀវកីឡាករអ៊ីរ៉ង់បាទជង្គង់ស្ដាំរបស់ទីរះអញ្ញាកណ្ដាលបំបែកដាក់មួយដៃស្ដាំត្រង់នេះអាយ៉ាទាត់ឆ្វេងរបស់ទីរះបង្គោលក្រោមបាទទាត់ជើងក្រោមរបស់អាលីទីរះដាក់ចូលឆ្វេងស្ដាំក្តាប់ដៃឆ្វេងស្ដាំក្តាប់ដៃរបស់អាលីវិញអាយ៉ាបាទកីឡាករអ៊ីរ៉ង់នេះបាទក្តាប់ដៃបាទហ៊ានបៃដូបាទជាមួយនឹងទីរះទាត់ជើងក្រោមបាទរបស់អាលីតែជើងក្រោមសិនបាទយកបន្តិចទាត់ឆ្វេងត្រង់នេះអូយបាទលេងប្លង់ខាងលើអាលី តែទីរះអត់អីទេបាទលួចម្ដៃស្ដាំត្រង់នេះថែមជួយមួយទៀតបាទក្តាប់ដៃរបស់ទីរះបាទចូលចាប់ជង្គង់ជង្គង់របស់ទីរះហើយញ៉ាក្រៅមកក្តាប់ដៃទីរះបាទចូលច្រើនទៅលើមុខរបស់លីតែអត់ទាន់អីទេបាទធាក់មួយមួយជួយស្ដាំមកយ៉ាពេញតែម្ដងបាទក្តាប់ដៃទីរះបន្តពីទៅលើមុខរបស់លីបាទថែមស្ដាំមួយទៀតរបស់ទីរះធាក់ស្ដាំរបស់ទីរះអាលីថយមួយមួយសិនបាទអាលីទាត់ជើងក្រោម បាទអាយអូយកតាប់ដៃឆ្វេងរបស់អាលីមកវិញបាទទៅលើទីរះឆ្វេងសងវិញរបស់ទីរះបង្គោលក្រោមបៃស្ដាំថែមត្រង់នេះដួលទៅហើយ One មកកតាប់ដៃវាយជុំវិញបាទចូលចំចង្ការមើលឲ្យអាញាកដារត់ទៅលើអាលីមួយលើក six, seven, eight បុក បាទ បុក អាញាកដារាប់18 បន្តការប្រកួត Continue ការប្រកួតបានបាទព្យាយាមដូងដាប់ដៃទៅហើយបាទចូលបាទរបស់ទីរះឆ្វេងស្ដាំសងមេរបស់អាលីតែចំដែរបាទទៅលើទីរះមួយជើងត្រង់នេះដូចចង់វេអាលីទីរះចង់បុកផ្ដាច់ទឹកមួយបានឬក៏យ៉ាងណាបាទគ្រាជាប់ជង្គង់ត្រង់នេះរបស់អាលីអឺទីរះបំបែកពីលោកអាញាកដាលបាទបានម្នាក់មួយជង្គង់ទីរះតាមទៅទៀតហើយបាទឆ្វេងស្ដាំត្រង់នេះបាទហើយក៏វាយស្ដាំស្ដាំឆ្វេងកៃមួយរបស់ទីរះត្រង់នេះមកកៃទៀតអត់ដល់ទេទីរះវាយស្ដាំអាលីអោនផុតបាទចុងទឹកទី1ទាត់មួយជើងរបស់ទីរះបង្គោលក្រោមអាលីថយឆ្វេងស្ដាំបាទវាយស្ដាំថែមមួយទៀតឆ្វេងដួលទៅហើយ បង្គោលស One, two, three អញ្ញាកដារាប់បាទទៅលើអាលីសិន Five ទៅមុខរួយឬក៏យ៉ាងណា Doctor មិនរាប់បន្តទេបាទលោកគ្រូបែនមិនណាអូយបាទប្រហែលវិនាទីចុងក្រោយបាទទីរះបាទបង្ហើយតែម្ដងបាទបង្ហើយអាលីត្រឹមទឹកទី1បាទมันបាច់ចាំដល់ទឹក2ទេបាទកណ្ដាប់ដៃដូចជាមានស្នាម តាមរយៈផ្ដួលដៃគូឲ្យសន្លប់ទៅក្នុងទឹកទី1ជ័យចំណាំបានទៅលើបង្គោលក្រហមទី